ចេញមកទៀតនេះ ចាប់ផ្ដើមចេញបងប្អូន នេះ នេះយើងថតឲ្យគៀកបានឃើញដោយសារក្តឹបអឺ នេះចេញមើលអានេះចេញទុយទុយនេះដល់ពើគឺចេះមើលទេ នេះបងប្អូនក្តឹបចាប់ផ្ដើមលោតមិនមែនណាមកមេឃហ្នឹងយើងមើលនៅមេឃខាងលើអីដូចគ្នាចាប់ផ្ដើមចេញហ្នឹងបងប្អូននាំគ្នាមកឲ្យច្រើនដើម្បីឲ្យម្ចាស់ចំការមានទំនុកចិត្តនេះអត់មានខូចទេនិយាយគ្នាហើយចេញមកប៉ណ្ណឹងគឺត្រូវតែនៅអត់មានទៅវិញទេនិយាយគ្នាហើយបើសិនជាទៅវិញវាមានបញ្ហារបស់វាបងប្អូនប៉ុន្តែតកតទៅជាមួយនឹងបញ្ហាទាំងអស់ហ្នឹងគឺយើងមានដំណោះស្រាយដើម្បីឲ្យក្តឹបស្វាយចន្ទីដែលប្រើប្រាស់ផលិតផលរបស់ក្រុមហ៊ុន VKSN កាន់ក្តឹបក្តឹបចេញមកហើយអត់រយអត់ជ្រុះទៅវិញអត់ខ្លោចតកតទៅជាមួយនឹងតំណាំចន្ទីបងប្អូន มันអាចនៅ100%ទេប៉ុន្តែធ្វើយ៉ាងណាឲ្យអឺផលដែលចេញមកហ្នឹងវាខូចភាគតិចណែណែបងគាត់ដើររកបញ្ហាតែរកអត់ទាន់ឃើញក្តឹបខ្លះលូតប៉ាន់ប៉ាន់អឺកូនដៃមកខ្លះហើយដែរណែក្តឹបបើយើងថត zoom ជាមួយខ្ញុំព្យាយាម zoom យឺតយឺតនោះបងគាត់បង្ហាញ អត់អីបងខ្ញុំស៊ូមដល់ណែក្តឹបបងប្អូនចាប់ផ្ដើមលោតមកហើយអឺចេញមកល្អ ចេញមកល្អដល់ បាទល្អវាចេញមកស្រស់បងផ្កាវាអត់សពូនបើសិនជាយើងប្រើប្រភេទថ្នាំអត់ត្រូវ មក វាចេញ អើបើចាខ្ញុំអត់ អាក្តឹបខ្លះហើយផ្កាហ្នឹងវាចាប់ផ្ដើមក្រៀមសពូនទៅវិញប៉ុន្តែជាក់ស្ដែងផ្កានៅតែស្រស់ញញឹមតែម្ដងបងប្អូន អត់យកការល្អល្អ D+ គុណភាពខ្ពស់តាក់ទងជាមួយប្រសិទ្ធភាពនៃការភ្ញុចក្តឹបគឺខ្លាំងមែនទែនបងប្អូនណោះបងប្អូនខ្ញុំមិនមែនថតតាមអាដើមពីដើមបងប្អូនខ្ញុំថតមេឃផ្សេងផ្សេងគាត់ថាតាក់ទងជាមួយនឹងការថតវីដេអូបើយើងកវាសលឿនពេកគឺយើងសង្កេតអត់ឃើញទេឥឡូវខ្ញុំថតយឺតយឺតនៅលើចុងមេឃណាបងប្អូនបងប្អូនអាអាសង្កេតមើល ប៉ុណ្ណឹងគឺយើងអាចទទួលយកបានបងប្អូនអត់ទាន់មានបញ្ហាទេចន្ទីដែលយើងចុះមក នៅថ្ងៃទី27ខែ12ឆ្នាំ2025នេះលទ្ធភាពនៃការលូតក្តឹបគឺចេញមកបានច្រើនបើសិនជាបងប្អូនមានបញ្ហាលើដំណាំចន្ទីបងប្អូនប្រឹក្សាជាមួយនឹងក្រុមការងារបច្ចេកទេសឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូឬក៏តាមរយៈ ការផ្សព្វផ្សាយរបស់ភ្នាក់ងារយើងដែលមាន page ជាច្រើននៅក្នុងបណ្ដាញសង្គម Facebook Page លក់ប្រសិទ្ធភាពលក់គុណភាពលក់ទំនុកចិត្តចូលរួមជាមួយប្រជាកសិករដើម្បីអភិវឌ្ឍកសិកម្មកម្ពុជា។